បាទសូមគោរពបាទជំរាបសួរដល់បងប្អូនពុកម៉ែមិត្តភក្តិនៅក្នុងបណ្ដាញសង្គម Facebook បាទជាទីគោរពជាទីនឹករលឹកបាទថ្ងៃនេះខ្ញុំបាទកុសលបាទជាតំណាងបាទចំមុខអម្ចាស់ទៀនបានមកបិទផ្លាកឈ្មោះដងទឹកបាទដងទឹកស្អាតយើងទី135ថ្ងៃនេះបាទធ្វើនៅវត្តថ្នោតជុំបាទឃុំអូសរាយស្រុកត្រាំកក់ខេត្តតាកែវឥឡូវបាននិមន្តព្រះអង្គមកធ្វើកិច្ចនៅកន្លែងនេះបាទហើយអរគុណច្រើនមែនទែនម្ចាស់ទៀនយើងដែលបានរួមគ្នាធ្វើជាដងទឹកថ្ងៃនេះបាទមានបាសិកាហងផានបាទផលលីកាដាញ៉ែលហង and family បាទ Cindy and សីហាកែវបាទ and family បាទ Michael Hepson បាទ and friend បាទនិង Mrs Cola បាទដែលបានរួមរួមគ្នាធ្វើដងទឹកថ្ងៃនេះបាទឥឡូវបានរៀបចំតោះព្រះអង្គចាប់ដើមកិច្ចចុះហ្នឹងហើយ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈចយន្តោពោធិយមូលសាក្យានានន្តវត្តនោអេវងក្វាងវិជយោហោហជយាសជយមង្គលអបរាជិតបាលង្កេសៃសេបតវិបករេអភិសេកេសាពពុទ្ធានាងអាកេបតោបមោតទស្សនៈខាតាំងសមង្គលំសុខភាពតាំងសហតិតាំងសកណោសមហតតចសយធាងព្រមចារីបតកណាងកាយកម្មងវេចាកម្មងបតកណាងបតកណាងមនោកម្មងបណៃគីទេបតកណាបតកណានិកត្វាលពន្តទេបតកេនេអនិច្ចាវត្តសង្ខារាឧបាតវយធម្មិនោឧបាយចេត្វានិរឆន្តទេសង្វបសមោសុខោអចិរੰវត្តយ៉ាងកាយបតវងអតិសេសតិចោតោវេតវញ្ញាណនិរតមកលង្ការអយុស្មាចវញ្ញាណយតិកាយ៉ាងចលន្តមងអបវតតតិសេតនិរតមកលង្ការទេនទេអតលាធាសកតាបរលហពុទ្ធសាសនារោគាសកតាហតសហសពេញាតពិអ្នកទាំងឡាយទាំងបរិទាំងស្ត្រីបាននៅប្រយោជន៍បាននៅស្ដីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគបាននៅស្ដីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមជូនមគ្គផលចំពោះទៅដល់មេដាបៃតាជាចាកញ្ញាតិកាក្រុមរុំសន្តានជីដូនជីតានៅក្តីណាលោកចាស់ចែកឋានសូមជូនកុសលប្រសាទតាមកានសូមសុខសេសានបតតុទេវាកនថ្វានិវេចយងសាពេលោកកម្មយេសត្តាជីវន្តាកាមលញ្ញងភោជនងសាពេលភន្តមចេតសាទេសាធុបាទអរគុណច្រើនមែនទែនដល់ម្ចាស់ទានយើងតាមរយៈបងស្រីផលិកាហងហ្នឹងហើយហើយក៏សូមមហាកុសលផលបុណ្យនេះសូមឧទ្ទិសជូនទៅដល់បាទញាតិកាទាំង7សន្តានរបស់បងស្រីផលិកាហងដែលលោកបានចែកឋានទៅសូមអស់លោកបានមកទទួលបាទមានតាហងអីហ្នឹងបាទខ្ញុំអត់សូវស្គាល់ទេហ្នឹងហើយសូមឲ្យញាតិកាទាំង7សន្តានរបស់ក្រុមគ្រួសារបងស្រីផលិកាហងសូមអស់លោកបានមកទទួលកំបីខានថ្ងៃនេះបាទបានធ្វើដងទឹកធ្វើទានជូនដល់ព្រះសង្ឃប្រើប្រាស់ក្នុងវត្តនេះបាទសូមឲ្យម្ចាស់ទានយើងជួបតែសេចក្តីសុខសេចក្តីចម្រើនបាទរកទទួលទានមានបានជាឆ្ងាយពីជំងឺរ៉ែទាំងពួងសូមសុខភាពល្អបាទជារៀងរហូតបាទអរគុណច្រើនបាទ។